with together you and I មកទល់ពេលនេះកញ្ញាហ្វាហ្វានៅពុំទាន់មានឱកាសបានថតបទចម្រៀងរួមគ្នាជាមួយនេជើងដោយអ្វីដែលអ្នកដឹកនាំចង់បាននោះទេដោយសារម្នាក់ព្យាយាមគិតមុខរៀងៗខ្លួនអ្វីដែលគួរឲ្យចាប់អារម្មណ៍នឹងភ្ញាក់ផ្អើលនៅក្នុងពេលនេះកញ្ញានៅតែអះអាងថាទំនាក់ទំនងនាងនិងគ្រួសារនេជើងនៅតែស្និទ្ធស្នាលដូចមុនទោះបីជាពួកគេទាំងពីរបានចែកផ្លូវគ្នាយូរខែមកហើយក្តីពេលនេះតារាសម្ដែងស៊ីស៊ីខាងលើអាចធ្វើចិត្តបានហើយនាងក៏ឈប់ឈឺចាប់ដូចមុនដែរទោះបីជានេជើងបានបង្ហាញមកគូស្នេហ៍ថ្មីយ៉ាងផ្អែមល្ហែមនៅលើបណ្ដាញសង្គមឲ្យអ្នកគាំទ្របានឃើញជាហូរហែក៏ដោយក៏នាងមិនចាប់អារម្មណ៍ដែរផ្ទុយទៅវិញនាងបែរជាតែងខ្លួនស្អាតស្អាតនិងបង្ហាញភាពស៊ីស៊ីមិនសំចៃដើម្បីធ្វើឲ្យខ្លួនសប្បាយរីករាយជាស្ដែងនៅក្នុងថ្ងៃមង្គលការរបស់តារាសម្ដែងនិងបង្ហាញម៉ូដទំរថានាពេលកន្លងមកនាងបានធ្វើជាអ្នកកំដរស្រីយ៉ាងស្រស់ស្អាតបំផុតកញ្ញាហ្វាហ្វាឲ្យដឹងថានាងកំពុងសប្បាយរីករាយជាមួយនឹងជីវិតនៅម្នាក់ឯងដោយគ្មានសម្ពាធពីនរណាម្នាក់ទោះនាងចង់ធ្វើអ្វីក៏គ្មាននរណាគៀបសង្កត់ផ្លូវចិត្តជាមួយគ្នានេះដែរកញ្ញាក៏បានទទួលស្គាល់ផងដែរថារវាងនាងនិងនេជើបានបញ្ចប់កំពិតមែនប៉ុន្តែកញ្ញានៅតែមានទំនាក់ទំនងល្អជាមួយក្រុមគ្រួសារនេជើកញ្ញាហ្វាហ្វាបានសូមឲ្យទស្សនិកជនឈប់មានការយល់ច្រឡំចំពោះនាងតទៅទៀតអីបងពួកយើងនៅតែធម្មតាដូចគ្រួសារគាត់អីពួកយើងនៅតែរាប់អានគ្នាជួយចិត្តគ្នាដូចមីងដូចពូអីនៅតែស្គាល់គ្នារាប់អានគ្នាខ្ញុំជឿលើនិស័យតាំងពីដើមឯងបងឲ្យតែវ័យស្គាល់គឺនិស័យទាំងអស់អត់ហ៊ានប្រាប់ថាខ្ញុំឆ្លាញ់អ្នកសាច់ដូងមកខ្ញុំប្រាប់ថាអ្នកដែលខ្ពស់ឬក៏អ្នកទាបឯងសំខាន់ខ្ញុំជឿលើពេលវេលាហើយនៅនិស័យដែលបណ្ដាលយើងជួបគ្នាបើយើងជួបគាត់របៀបថានៅមួយយើងបានច្រើនគាត់អូខេមួយយើងខ្ញុំអូខេអត់កាត់ថាគាត់អាយុម៉ែនទេសម្ដែងសិចស៊ីដ៏មានប្រជាប្រិយភាពម្នាក់ដែលធ្លាប់លេចមុខក្នុងរឿងភាគជាច្រើនតែថ្មីៗនេះកញ្ញាមិនហ៊ានទទួលថតរឿងច្រើននោះទេដោយសារពេលចេញថតម្ដងធ្វើឲ្យប៉ះពាល់ដល់សម្បុរស្បែកដូច្នេះទើបមួយរយៈពេលនេះនាងសម្រុបថតរឿងឲ្យចប់សព្វគ្រប់ដើម្បីមានពេលវេលាថែរក្សាសម្រស់ឲ្យស្រស់ស្អាតឡើងវិញទៅថ្ងៃខាងមុខកញ្ញាហ្វាហ្វានឹងធ្វើការកែសម្ផស្សបន្ថែមទៀតប្រសិនបើមើលឃើញថាខ្លួននៅមានចំណុចខ្វះខាត